หมดทมจองสีอาดเลยโอ้ยสวยอ่ะนี่เลยโอ้ยอาจจะไงปีนี้เรามาดังจะเวียนเตอร์นาโนเต้เราในยุคจิตดาเปย์ไม่กำเคยพวกเวียนจังเรามาดูจำนวนสันโตเลยล่ะเฮ้ยไม่เคยอยู่มาไล่เนาะเอ๊ะฉันจริงพวกไอ้เมื่อเนี่ยนำไปเนี่ยมาก็ก็มาอะไรเกี่ยวกับการจะจ้างไงก็ประกวดจับได้การวิธีตีมวยคือสำนวนฉลองเฉลยเลือกตีมวยคือสู้จำเลยเฉลยเติมเมียนมวยเป็นตุเฉลยเข้ากัดมวยเป็นตุแต่อาจเฉลยฉินลึกตีปีบาทสนาบานี้สนาบานยันติดนะนี่จะกำนาตีมวยเพื่ออย่างน่าประสบพีสแต่มีแต่ซอฟต์แต่บุญตามเฮ้ยแม่จับประเดิมเนี่ยก็มาเอาสังคมบำรักมันสลับเฮตักมดก็มันสลับได้อ๋อชายเตยบาประตูมวยจ้าเราเป็นไอ้จิตาครัวซอสระบายยืงชั่วกงชื่อปุกไก่ใส่เกยได้เทียมเยอะชายเพลียมาซาสละอ๋อสละต้องชายเวลาเกยชั่วระบายก้อนตรมเตยเมนถ้าไม่จังก็มีประตูได้ลูกครูของชื่อจิตาซอสระบายยืงจอมเพียบประเดประดาเมนยังไม่ลืมสกจัดเตะมันสกจัดเตะบัดตัวบอมีสำนวนมวยติดมินสัตกลาดปียี่ชั่วโมงยี่เถอะเกยไวทะเลดอดเลยชั่วโมงมาจัดก็สกจัดโลกก็ตามแต่เกยบานไวติดไอ้คางลูกชายแบบมือแต่ยังไม่ชายเพลียมาแกตั้งใจสลังគ្នាกលាត់ឈ្មោះមិនដាច់ចិត្តក៏លុតរកកលាត់ញីតែម្ដងទៅអើយខោអីដាំទៅលើជួយផែនដីខោហើយកាត់បន្ទុកមួយសាលាតហ្វាងឆ្លើយឡោព្រោះថាកលាត់ឈ្មោះវាសម័យចិត្តទៅចង់ផ្ទះដៃឈុំនឹងក៏ធ្លាក់តែម្ដងទៅត្រូវបោបន្ទុកមួយអូយប្រដេផ្ដាស់អូយធ្វើយ៉ាងនេះមិនសមហេតុផលទេមិនសមហេតុផលទេបន្ទាប់មកនិយាយពីប្រវត្តិសាស្ត្ររាជិនសឺហានដឹកនាំកងទ័ព 100000 ទៅវាយតំបន់ឈិនឈីពេលដែលឈិនឈីនេះចេញបញ្ជាឲ្យវាយសម្រុកចូលក៏ប៉ុន្តែកងទ័ព 100000 គ្មានអ្នកណាស្ដាប់បញ្ជាគាត់ទេតាមមកពីមូលហេតុអីដែរមើលឆ្លើយមើលព្រោះថាកងទ័ពខ្លាចងាប់អូយខុសតឡាខាងនោះឆ្លើយមែនអត់អូយតែឯងយើងឆ្លើយមួយខ្ញុំស្ដាប់យកគាត់និយាយពីអីគេផងឆ្លើយត្រូវព្រោះថាឈិនឈីស៊ីហានូនិយាយភាសាហានពួកកងទ័ពម៉ុងហ្គូលីនេះស្ដាប់មិនយល់ទេបាបន្ទុកមួយដែរចុងក្រោយបន្ទុកពេលនេះគឺ9ទល់នឹង9អ្នកណាបានបន្ទុកមួយទៀតគឺជាអ្នកឈ្នះលើកនេះហើយឥឡូវឆ្លើយមើល1 + 1ត្រូវជាប្រមាណអូយសំណួរស្រួលយ៉ាងនេះប្រយ័ត្នបន្តិចអើយមែនហើយសាឡាមីងសៀវឆ្លើយភ្លាមមកតែឯងចេះឆ្លើយទេ1 + 1គឺ2មែនទេអត់មិនមែនអញ្ចឹងទេបើឆ្លើយមិនត្រូវកាត់បន្ទុកអូយចាំមើលគេឆ្លើយយ៉ាងម៉េចលោកនិយាយ1 + 1 2មែនទេហើយយ៉ាងងាយបើស្រីសំណួរងាយយ៉ាងនេះគេមិនសួរយើងនោះទេសាឡាមីងសៀវឆ្លើយភ្លាមមកយើងរាប់ពី1ដល់3បើឆ្លើយមិនបាននេះកាត់បន្ទុក1មួយឲ្យលឿន1 + នឹង1ទៅជា2អត់មកយ៉ាងម៉េចចាំមើលញ៉ាំមិនមែនគឺចឹងមែន1 + នឹង1គឺស្មើនឹង2សាឡាមីងសៀវមានបន្ទុក1ថែម1គឺ9ទល់នឹង10សាឡាមីងសៀវគឺជាអ្នកឈ្នះក្នុងពេលនេះចាសំណួរស្រួលបែបមិនកំឆ្លើយ2អាចនិយាយយកងងយ៉ាងនេះយើងបាននិយាយ1 + 1 2មែនហើយចំជាចង្រៃមែនលោកម្ចាស់អស់កម្លាំងខ្លាំងណាស់បើសុំជើញពិសាសិនទៅអូយអស់ចាមែនហ្មងអើយអរគុណហើយមិនទេអរគុណបន្តមកគឺការប្រកួតទាញខ្សែប្រត់ណា
អ្នកទាំងអស់គ្នាមួយឯពីរបីចម្លើយអាយ៉ាខំឡើងខំឡើងអខំឡើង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 អាយ៉ាម្ដងនេះគឺសាលាតងហ្វាងគឺជាអ្នកឈ្នះហើយអស់ចាជំនាញយកហើយតែមកលោកគ្រូវាយខ្ញុំយើងក៏មិនដឹងដែរអូចាដឹងខ្លួនប្រគល់ព្រះបត្រាមកឲ្យយើងភ្លាមមកយើងមិនសម្រាប់ពួកឯងទេរូបរាងគេអាក្រក់ណាស់មាត់ក៏ស្អុយដែរភ្នែករបស់គេស្អាតដល់ហើយបានយើងសូមសន្យាថាបើសិនជាពួកឯងអាចចេញពីទីនេះបានយើងនឹងដកខ្លួនចេញពីភពគុណជាមិនខានទេ